5 គូបាទ2គូដែលជាគូឯកនោះបាទក៏ជាគូដែលពេញនិយមនិងមានការគ្រប់គ្រងពីទស្សនិកជនរបស់យើងនោះគឺច្រើនមកដែរគូពិសេសបាទទី4និងគូពិសេសទី3និងគូពិសេសទី4បាទតែជាគូឯក2គូតែម្ដងហើយកម្មវិធីរបស់យើងដំណើរការរើបានដោយអ្នកឧបត្ថម្ភធំពេញដំណឹងឧបត្ថម្ភផ្ដាច់មុខនោះគឺផលិតផលសម្រាប់បរោះម៉ាកក្លាសអបាទមានខោតំណបរោះម៉ាកក្លាសអចែលៀបសក់បរោះម៉ាកក្លាសអសាប៊ូកក់សក់បរោះម៉ាកក្លាសអសាប៊ូដុសខ្លួនបរោះម៉ាកក្លាសអទស្សនិកជនភាគមួយភាគមិនតន់ឲ្យតម្លៃទៅលើគុណភាពផលិតផលរបស់កម្ពុជាយើងប្រហែលទេប៉ុន្តែខ្ញុំបាទសូមជម្រាបផងដែរថាក្រោយពីខ្ញុំបានប្រើនៅផលិតផលម៉ាកក្លាសរួចហើយក៏បានជួបជាមួយនឹងបងមកអាកេតទៅទៀតផងពិសេសបាទឥឡូវនេះសូមឲ្យលោកសម្បត្តិឿនអធិប្បាយពីប្រវត្តិរូបសង្ខេបគូទី1សិនហើយហើយទៀតបាទបាទដូច្នេះសូមអនុញ្ញាតជម្រាបជូនពីសមាជិកគូទី1បង្គោលក្រហមជាចម្រើនអាយុ17ឆ្នាំកម្ពស់ 1.70 ទម្ងន់54គីឡូក្រាមធ្លាប់ប្រកួតបានចំនួន1ដងបាទឈ្នះម្ដាយស្មើម្ដាយគឺចាញ់តែម្ដងគឺមួយដងគាត់ចាញ់មកពីក្លឹបអមតៈគុនខ្មែរខេត្តសៀមរាបស្រុកកំណើតភូមិកញ្ចាំឃុំកញ្ចាំស្រុកពីរៀងខេត្តព្រៃវែងក្រុងហកលោកជាប៊ុនថនប្រកួតចុងក្រោយចាញ់កីឡាករសេកសក់សបង្គោលខៀវជ្រក់វិចិត្រអាយុ19ឆ្នាំកម្ពស់ 1.63 ទម្ងន់54គីឡូក្រាមដូចគ្នាធ្លាប់ប្រកបចំនួន5ដងឈ្នះ3ដងចាញ់1ដងស្មើ1ដងនិងផ្ដួលដៃគូតស៊ូអត់សន្លប់លើសង្វៀនចំនួន1ដងមកពីក្លឹបលើកសកលខេត្តសៀមរាបស្រុកកំណើតភូមិត្រាស្រង់អង្គត្បូងសង្កាត់អង្គរធំក្រុងសៀមរាបខេត្តសៀមរាបក្រុមហាត់ក៏លោកសនសឿមប្រកួតចុងក្រោយចាញ់កីឡាករផៃកំហានដោយពិន្ទុបាទឥឡូវការថ្វាយបង្គំគ្រូរបស់អ្នកទាំងពីរបានរួចរាល់ហើយលោកអញ្ញាកដាលអនបងហាញពីសញ្ញាដល់ចៅក្រុមទាំង5រូបឲ្យត្រៀមបាទពេលនេះតាមដានអ្នកនរលើសង្វៀនគូទី1ទឹកទី1រវាងកីឡាករបង្គោលក្រហមជាចម្រើនបង្គោលខៀវជ្រូកវិចិត្រចូលដល់ព្រៀមត្រាស្រាតុងបាទកំឡុងគ្នាបន្តិចចែកគ្នាចង់ដឹងបាទជ្រូកវិចិត្រនេះគឺអ្នកបាទអង្គរតែម្ដងមកពីភូមិស្រះស្រង់ខាងត្បូងសង្កាត់អង្គរធំក្រុងសៀមរាបចំណាឯងជាចម្រើនមកពីពីរៀងខេត្តព្រៃវែងមកជើងស្ដាំរបស់ជ្រូកវិចិត្រជ្រូកវិចិត្របង្គោលខៀវជាចម្រើនបង្គោលក្រហមរិចឆ្វេងមួយដៃឆ្វេងស្ដាំរបស់ជ្រូកវិចិត្រភ័ក្រស្ដាំមកជើងតាមទៀតរបស់ជ្រូកវិចិត្រតើតតស្ដាំទៅមួយទៀតតែស្រាស្រាមមកជើងស្ដាំសមមកវិញរបស់ជាចម្រើនមិនតែមិនទាន់មានអ្វីក៏គាត់ដល់ហើយទេក្នុងទឹកទី1នេះលក្ខណៈចែកទេដើម្បីចង់ដឹងពីបាក់ក្បាច់កូនរៀងខ្លួនឆ្វេងទៅមួយទៀតរបស់ជ្រូកវិចិត្រធាក់ស្ដាំដែរ direct ឆ្វេងសងតោះស្ដាំតែធាក់អាពីរបស់ជ្រូកវិចិត្របានល្អមែនតោះមកជើងស្ដាំសងតោះស្ដាំទៅមួយទៀតម៉ាត់ឆ្វេងស្ដាំម៉ាត់ឆ្វេងស្ដាំរបស់ជ្រូកវិចិត្រឱកាសជ្រូកវិចិត្រមកយ៉ាងណាចាប់បានផុតកំហុសបានដល់សម្រាប់ជាចម្រើនល្អញ៉ាតបជួយដាក់ភាពផែនស្ដាប់មួយទីឆ្វេងស្ដាប់តែមួយទៀតរបស់ជួយប្រយ័ត្នបាទជាចម្រើនធៀមចូលភាពអាពីរបស់ជួយប្រយ័ត្នកាត់បានល្អបាទជាចម្រើនគាត់មានម៉ូតសក់បាទគួរចាប់អារម្មណ៍មួយទីឆ្វេងស្ដាប់របស់ជួយប្រយ័ត្នចង្គង់ជួយប្រយ័ត្នតែលោកញ៉ាងកណ្ដាលសៅពឿនលេងមកកណ្ដាលសវៀនព្រោះថាតោងសវៀនហើយហើយលោកវិចិត្រហើយតតទីក្រោយរបស់ជួយវិចិត្របាទជាចម្រើនតមានអ្វីសោះតមកជឿស្ដាំសោះមកវិញរបស់ជាចម្រើនសម្លឹងគាត់ដើរមកស្ដាំបាទសុំឲ្យទៅម៉ាត់ឆ្វេងម្ដាយរបស់ជួយវិចិត្រតាមតតមកជឿឆ្វេងម៉ាត់ឆ្វេងទៅមួយទៀតរបស់ជួយវិចិត្រជាចម្រើនដើរចូលម៉ាត់ឆ្វេងទៅមួយទៀតរបស់ជួយវិចិត្រម៉ាត់សោះមកវិញរបស់ជាចម្រើនម៉ាត់ពុតតែទៅមកតែមិនចាំគាត់ដើរដូចគ្នាធាក់អាពីមួយទៀតរបស់ជួយវិចិត្រតតមួយជើងស្ដាំរបស់ជាចម្រើនតតឆ្វេងរបស់ជួយប្រជិតតតស្ដាំមុខក្មងមួយគឺឆ្វេងស្ដាំរបស់ជួយប្រជិតជាចម្រើនត្រឹងធាក់អាពីរបស់ជួយប្រជិត
3มาต่อจัดเอาไว้นี่นะว่าชื่อประจัดเชื่อจำราตรึงรองจำนะกาชื่อประจัดโจมเอาพุทธได้ช่วยเติมเอาสำลังสำลัง3มาได้ช่วยนะบ่ชื่อจำรามันดอลตามตามตบมาชื่อตามมันดอลจบจังที่มวยตึกเฮยบ่าระวิงกระกอบมงคลกระท้อมเชื่อจำรามันมวยตึกเฮยบ่าระวิงกระกอบมงคลกระท้อมเชื่อจำรามันมงคลเขียวชุบประจัดបាទមើលតើកំញមិញនេះស្ទឹកតុងបច្ច័យគេទៅវិញទៅមកពួរកັບកលតើតាំងពីទីនេះបង្គោលក្រមជាចម្រើនមើលក៏ជួបប្រចិតបាទតាមដានអ្នកនរលើសង្វៀនបាទគូទី1តាំងពី2បង្គោលក្រមជាចម្រើនមង្គលជួបប្រចិតមកជឿស្តារបស់ជួបប្រចិតធាក់ឆ្វេងទៅមួយទៀតរបស់ជួបប្រចិតឆ្វេងរបស់ជួបប្រចិតទៅមករួមចិត្តរួមតក់ជួបក្រោមជួបចិត្តមាត់ឆ្វេងទៅមួយទៀតរបស់ជួបចិត្តធាក់ឆ្វេងមួយជើងតាមទៀតធាក់ឆ្វេងរបស់ជួបចិត្តតាមជាចម្រើនមិនទាន់មានអ្វីសងនៅឡើយទេក្នុងទឹកនេះគាត់ជួបក្រោមរបស់ជាចម្រើនក៏រំកល់ធាក់ការពីរបស់ជួបចិត្តដរិចរបស់ជាចម្រើនសងមួយទៅមួយមកបដូរដាក់តែវាមាត់ស្ដាំរបស់ជាចម្រើនតែមិនមានប្រសិទ្ធភាពត្រូវជួបចិត្តធាក់ការពីរបានតោះមកជឿស្ដាំរបស់ជាចម្រើនបាទមកជឿងលាន់ទៅប្រឡាប់លោតចូលរបស់ជួបប្រចិតតែមិនធ្វើអ្វីទេត្រាច់ធាក់អាពីរបស់ជួបប្រចិតធាក់អាពីរបស់ជួបប្រចិតជឿងស្ដាំតាមទៀតរបស់ជាចម្រើនមកជឿងលាន់សូប្រឡាប់ប្រឡាប់ធាក់ឆ្វេងមាត់ជួបឆ្វេងស្ដាំសងមិនដេះឆ្វេងឆ្វេងរបស់ជួបប្រចិតជឿងតាមធាក់មាត់ឆ្វេងឆ្វេងស្ដាំរបស់ជួបប្រចិតជាចម្រើនមិនទាន់បាត់ភូមិមាត់ឆ្វេងតាមទៀតរបស់ជួបប្រចិតបាទតក់ជើងក្រោមរបស់ជួបប្រចិតតក់ក្រោមរបស់ជួបប្រចិតមកស្ដាំសងរបស់ជាចម្រើនបាទពិតជាក៏ក្រៅពិតជាគាំទ្រខ្លាំងសម្លេងជង្គង់របស់ជួបប្រចិតតោងជាប់ធ្វើឲ្យវិញកាលោកយ៉ាងកណ្ដាលញែកមកកណ្ដាលសវៀនបាទសម្លេងគាំទ្រខ្លាំងប្រទេសគុណជនដែលគុណណានេះតល់គឺមានតែជឿជិតនៅតែទៀតបាទមានសម្លេងជាដៃតាមចង្វាក់ភ្លេងនៃការប្រកួតរបស់នេះទាំងពីរជើងក្រោមរបស់ជាចម្រើនជើងឆ្វេងរបស់ជាចម្រើនជាចម្រើនមួយមួយតែធ្ងន់ជួបប្រចិតក៏មិនស្រាដែរមានទឹកមុនមានស្រាទៅជាមួយញ៉ាញ៉ាញ៉ាតបមកជើងស្ដាំមិនដល់របស់ជាចម្រើនជ្រុកចិត្តធាក់ជួយរបស់ជ្រុកចិត្តតតវែងតែធាក់ការពៀកកាន់បានល្អរបស់ជាចម្រើនតតជើងក្រោមរបស់ជ្រុកចិត្តជើងក៏សងមកជើងស្ដាំមកវិញរបស់ជាចម្រើនបាទតទៅសងមកមានទៅមានមកមានទឹកមុនមានស្រាលមួយពីរជួយស្ដាំរបស់ជ្រុកចិត្តជាចម្រើនប្រងចូលតែចូលមិនចូលស្ទាត់មកជឿស្ដាំសងបាត់ឆ្វេងស្ដាំសងមកវិញរបស់ជ្រុកប្រចិតញ៉ារបស់ជ្រុកប្រចិតជាចម្រើនតាមបាត់ស្ដាំរបស់ជាចម្រើនបាត់ស្ដាំតាមទៅមួយទៀតសងឆ្វេងស្ដាំស្ដាំមកវិញបាត់ស្ដាំសងរបស់ជាចម្រើនញ៉ារបស់ជាចម្រើនស្ទាត់មកជឿឆ្វេងបាត់ឆ្វេងទៅមួយទៀតបាត់ឆ្វេងបាត់ស្ដាំសងរបស់ជាចម្រើនមកវិញបាត់ស្ដាំរបស់ជាចម្រើនធំទៅបាត់ឆ្វេងទៅមួយទៀតអាមេបោះសង្គមរបស់ជួបចិត្តសង្គមជួបចិត្តសង្គមជួបចិត្តតែងតែមិនទាន់មានប្រសិទ្ធភាពទេសម្រាប់ជាចម្រើនបង្គោលក្រហមបាទគាត់ក្រោមចាប់ទឹកទី2រវាងកលកបង្គោលក្រហមជាចម្រើនមង្គលខៀវជួបវិចិត្របាទពីទឹកធ្វើបាទសូមជំរាបសួរប្រិមត្តទស្សនជនទីមេត្រីបាទទស្សនារូបជាតិកន្លែងនេះអបាយមិញចង់ទឹកទី2មួយដៃស្ដាំមិនចង់កដៅមាត់ឆ្វេងសងអ្វីរបស់ជួបវិចិត្រជួយមាត់ជួយស្ដាំរបស់ជ្រុកប្រចិតតាមកន្លែងនេះបោះជង្គង់មាត់អាមេឆ្វេងតែដកចិត្តមកវិញមាត់ឆ្វេងតែមិនចាំគួរដើរទេចំខ្លះមិនចាំខ្លះរបស់ជ្រុកប្រចិតបាទឆ្វេងស្ដាំបដូរក្រាប់ដៃគ្នានេះបាទឥឡូវបង្វែរអារម្មណ៍បាទតាមដានលឿនគវិតជាបន្តរវាងកលកបង្គោលក្រហមជាចម្រើនបង្គោលគៀវជ្រុកប្រចិតបាទទឹកទី3នេះតើជាចម្រើនអាចធ្វើអ្វីជ្រុកប្រចិតឬមុខបាទសម្រុកចូលលើកលកជាមិនចម្រើនជង្គង់ចូលចាប់កោតជង្គង់របស់ជួបប្រចិតលោកយ៉ាងកណ្ដាលសៅពធឿនញែកមកកណ្ដាលសវៀនបាទមកកណ្ដាលតាមមាត់ឆ្វេងតែមិនចាំគួរដើររបស់ជាចម្រើនថយមាត់ស្ដាំទៅមួយទៀតក៏មិនដល់បាទទាត់មកជើងឆ្វេងរបស់ជាចម្រើនទាត់ជើងក្រោមរបស់ជាចម្រើនចំប្រអប់លេខបាត់ទៅហើយបាទចំលាន់សូរបស់គេមែនឬសូរផ្លប់ប៉ុន្តែមិនអីទេជួបប្រចិតទប់ទល់បានទ្រាំបានញ៉ាជាចម្រើនទឹកជើងក្រោមរបស់ជួបប្រចិតបានល្អមួយជើងសងមកវិញទឹកជើងក្រោមតែមួយទៀតរបស់ជួបប្រចិតធាក់អាពីរបស់ជួបប្រចិតធាក់ទៅមកម
mặt tam tại mình đó bà chưa chấm ráng quan chấm ho quan bà chỉ môi đồng màu sọt bà quan cứ lọt đến môi bị quay sam nó bỏ chưa bị chết tại thôi chưa ao lang sân sầm lạp chỉ chấm ráng tót chưa cầm song tót chưa cầm tót chừng quay sam nó bỏ chỉ chấm ráng tại chưa chết nó đã đào châu chưa chết thét à pin bà chưa bị chết chỉ mình đào thiết tam nó bỏ chưa bị chết quay bà chưa bị chết môi đầy cho xe bị cầm đang lơ là o mệt đến tam mắt không tắc song nó bao chia chấm ran mà vinh nhẹ tay nhẹ mau mắt tam tay mình đào nó bảo chia chấm ran tốt mà chưa tam co mình miên mình sẽ tiệp nó chia mình thét áp biệt lột châu nó bảo chưa chết lột tua tốt mà chưa tam tốt tam phi chương thét áp biệt mà chưa chết mắt quen quen tam chấm cung bảo thét áp biệt miên mới cầm lê tại từ ngôn sa tay từ môi kia tốt tam phi chương tua nó bảo chia chấm ran chưa chặt nơi tại đại sa chỉ bảo tốt chưa cao đâu mà chưa chặt chỉ bảo ta điên chỉ chỉ bảo đào châu bao sung công số mắt tam gặp mắt thuê hai mươi tiền đâu mà chưa bị chặt bà mắt tam mắt đỏ đâu mà chưa chỉ bảo anh mày nhẹ tay vừa màu vinh bắt đầu có đặt tay kia nhẹ đâu mà chưa chỉ bảo anh tốt mà chưa tam mà chưa chỉ bảo anh tam đấy mắt tam từ màu Nice friend របស់គេទាំងពីបានមកទស្សនាទីនេះស្គាល់ច្រើនមែនហើយលើកចិត្តដល់អ្នកទាំងពីស្រែកតែស្តាំរបស់ជាចម្រើនមកស្តាំសងតែមួយដៃជួយរបស់ជួយបញ្ជាក់បានមួយដៃមុនជួយស្តាំរបស់ជួយបញ្ជាក់ជួយបាទស្តាំរត់ជួយរបស់ជួយបញ្ជាក់បាទយ៉ាងម៉េចដែរបដូរក្តាប់ដៃកែរបស់ជាចម្រើនមិនដល់មកទៅមកបដូរក្តាប់ដៃទៀតត្រូវក្រាមត្រូវបុកតែទៅវិញទៅមក แทงอาเปียรบ่ชุบจัดมัดเพลยรบ่ชุบจัดยังไม่ได้โอ้เนี่ยทุสนาสไลด์บ่ยังไม่ได้เฮ้ยเจียจำรานบ่จำกาลัยนาอมัยมินี่บ่ถือเอาจุบจัดสำรักบ่สำรักปรามปรามมวยปรามปีปรามใบจับตึกไปเฮ้ยติบ่าตึกติใบถือเอา แต่เจียวเข้าตนอบมาคลาซอรุ่ยเก่าเลือกประอบหนังไอ้ไม่รับการแชร์รางวัลสันทึกสันทอปีผลิตภัณฑ์มาคลาซอโดยเจียวโมโต้ตุลทรัพย์ได้โมสวัสดิ์เพียบหนังเครื่องสำอางสำหรับประอบมาคลาซอเจียงปีโรยเรียนเรียลบาดจราบเหมือนเต้นก็มาอ้อยเอาก้าล้อนี่คือลองพอดอ้อยซอบาผลิตภัณฑ์เข้าตนอบมาคลาซอไอ้รกเจียวบานครบปีซาตู้เตียงกับเชนจะทำโดยเจียรางวัลไม่สมบูรณ์เพียบเตรมไงตีสามสับคายเสียหาปีปอนอปรำบาก็มาอ้อยคือลองพอดบาดเตรมแต่ไงตีสามสับคายเสียหา
đấy nè súp bằng vai rầm tạm ăn ngáp được cuốn lưỡi sừng viên chỉ bắt tiền cù tì môi tật tì buồn và chú chất bay chặt hai nó sau một tắc này ta chú chất chẳng nà nâu và đội viên là con một cô gật hòm chia chầm ra một cô kêu chỗ bị chật và tuất từ cầm xong mà vinh nó chia chầm ra hơn rồi bị rộp trong tật tì bay tuất về xong mà vinh tuất về nó bỏ chia chầm ra mình đo tuất tam lao và phát đây một nó bỏ chưa bị chật trước chất nhẹ tam và trường chân ít đơn chầm ho quạt môi môi tại chỗ chầm rộc mình chụp đi quên tam bắt đầu đáp lại hiện cùng vào trường chân mắt quê bên trong của đời tam mắt quê quê tam bắt đầu cay cô hò nó bao chưa bị chết và chia cho mình so môi tại từ kha mình từ kha tại nơi tôi chỉ đang nói nơi tung cho mô bàn nâng nô đó đây nhẹ tuốt chút cầu nó bao chưa cho mình mắt quê nó bao chưa cho mình tuốt tam nó bao chưa cho mình được chết thôi sân tuốt chút cầu được chưa rạp ta phía bàn lò đó chơi đó là hào dân mát làm xong ở bên bao chưa bị chết như chậm lại gặp phong tài đi đâu bị thi làm bây giờ sai đúng không cái chân na dùng chết có gặp phong tài đâu bị thi chung phong bao đó bao chưa chậm lại xong một chung phong ở bên trong này là o mình đến mắt tam tại buổi tiên có bao chưa chậm lại dùng chết tam xong ở bên mắt tam bao chung phong có bao chưa chậm lại lột tóc sam loa chi chậm lại chụp chân áo cho mắt quên sam tâu nó quên sam em mai đời quên sam bao chuông chân lột cho ba thằng công một tiền tuột ba thằng công phi cùng công cày một mồi tiền rồi bỏ chuông chân em mai đời chơi chậm lại tóc ba thằng ba thằng nông tắc thì buồn đi và chuông chân cỏ nơi ta cầm lăng một bao thôi chơi chậm lại xong là đâu còn đùa tại mình quay đi tuột xong mà quên mắt sam quên chuông chân quên sam xong bao chuông chậm lại mắt bắt đầu cuộc đấu này kia ba thằng cùng mặt thuê sam
แม่กองได้ไม่ต้องกองเดียดยังไว้เตอร์เฮ้ยป๋าบังกุลซอลูกยังกระดาสมรวมกีฬาตีปีไปอ้วนปรามปรามวยปรามปีมาตุนนารุเฟจิรุไลนี่ช่วยสตัมช่วยสตัมช่วยจงกงมวยจงกงในจอมสมาตัวอ่อยเชี่ยจำรามนะไอ้กราวกลางมันต่อกับกุฏิบานเตลงยังกระดาร่วงไทยมาจะกงจงกราวมิ้งบะจำขบาโรสนาขงนเลยไม่นี่คือจำมาสมาได้ไหมบ่าปนาชูชัดมันแต่งกุฏิมวยระหว่างยังในบุญตักเป็นสำหรับคนเดียวต่อแต่สำหรับแรงการบ่าจิโรวิจัดบังโกลคิวบาดสมรภูมิตักเป็นจะเลิกแล้วก็บังโกลกระหอมเชี่ยจำรานเพื่อเชี่ยจำรานดอลธนาดอลธนาบาดบาดบังโกลเขียวตัวตะวันเชี่ยจำเนี่ยเลิกแล้วก็บังโกลกระหอมเชี่ยจำรานเอาแล้วก็บังโกลกระหอมเชี่ยจำรานสันลับในขนมตักตีบุญThank you.
มดาบุพาเปลนากรอบมงคนลองจอมลงสมใจสนายหาตายสนายโดยบอมมันแม่นภูมราบ้านหายอาสามันเอาบัดบองตาหนาชาปรีชายแต่งชาปรุยคือบนนังกรอยกุ้งโรยมันขานเตรกันเอาจะบังนาสรอกอลยานกลมซ้อมหากปราตามรุมซ้อมรองสนายหาสนายหาสรอลัญบองส่งจัดจันไว้ไว้เตียงออกปัญญาจัดเปียงกระไดนำสไรสองพ่อเอาใจจัดสมองโปร่งรู้นั่งกันนี้นึกสงี่ยมทั่วไว้ทลายบนโดนจันโอ้ยอมกันวันนั้นสนายหารูปองกรอบปิดจะสมองเรียสานักนอมสนายหามันเอาอีมองลายบุพาเปลนากรอบมงมันลองจอมรูสมใครสนายหาตายสนายโดนบองมันแม่นภูมิราบ้านหายดาสามันเอาบัดบองกาหนาจับริกหายแต่จับรูรอยรอยมันขังตรากันเอาจะบังนาสรอกอลยางกบซ้อมทางปราตามรูปซ้อมพองสนายหาสนายหากับท่าสอดลายบอกส่งจัดจัดไว้ไว้เตี้ยงองจัดแบ่งกระไดน้ำใสสองพงเอาแต่จัดสมองรองรุ่งนั่งกันเดียนั่งสงี่ยมเทวไว้ตะไลบนโดนจันทร์โอ้ยโอนกันวันทั้งสนายหารูปองกรอบเป็นจัดสมองเดาซาหนักนอกสายหามันเอาอีมองลาย